ញាតិមិត្តរតនតយ៉ាងខ្ញុំព្រះអង្គសូមលើកកម្បងកងអញ្ជលីក្រាបនមស្ការឧទ្ទិសដោយចំពោះគុណប្រតនៈត្រៃទាំង3គឺទី1គុណប្រពុតគុណប្រធរនិងគុណព្រះអរិយសង្ឃដោយសេចក្តីគោរពដោយចិត្តជ្រះថ្លាសពសពកាលមួយអន្លើសូមនមស្ការចំពោះប្របីដាសង្ឃគឺប្រជោតញ្ញាណោថនថរិត ដោយសេចក្តីគោរពដោយចិត្តជ្រះថ្លាសពសពកាលសូមនមស្ការចំពោះព្រះមហាចន្ទមនីថេរោសម្រតនៈដោយសេចក្តីរាប់អានសូមនមស្ការចំពោះប្រថេរានុថេរៈទាំងអស់គ្រប់ព្រះអង្គដែលមានវត្តមាននៅនីវត្តរមៀឆោយើងនេះដោយសេចក្តីរាប់អានសូមចម្រើនពរដល់ញោមញាតិសាទុសប្បុរសប្រុសស្រីទាំងអស់ នៅនីប្រឹកនេះក្នុងថ្ងៃឧបោសថសិលដែលសត់សង្ឃតែជាអ្នកមានសទ្ធាជ្រះថ្លាបាននាំមកគ្នាមកចាត់ចែងប្រគេនចង្ហាន់បិណ្ឌបាតសពគ្រប់បែបយ៉ាងសមាទាននិច្ចសិលអំពីប្រសង់សមាទានឧបោសថសិលចប់សពគ្រប់ហើយនៅឡើយញាតិញោមជាពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លា ជឿជាក់ក្នុងគុណនៃបរតនត្រ័យយ៉ាងមុតមមគឺមិនភ្លេចឡើយថ្នាក់ធម្មទានដែលញាតិញោមធ្វើតាមញាតិញោមយួលច្បាស់ស្របនឹងព្រះពុទ្ធដីកាដែលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាសពតិយនឹងធម្មតិយនឹងជីនិតិធម្មតិយនឹងតែងឈ្នះអស់ទានទាំងពួង ហេតុអីបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកឲ្យតម្លៃលោកសំដែងថាធម្មទានជាទានមួយដ៏ប្រសើរក្រៃលែងហើយអាចឈ្នះអស់ទានទាំងពួងបានញាតិញោមជាពុទ្ធបរិស័ទពីព្រោះលោកពន្យល់ថាបុគ្គលដែលមានសទ្ធាជ្រះថ្លាអាចធ្វើបុណ្យអាចជ្រះថ្លាក្នុងគុណប្រតនត្រៃធ្វើកុសលផ្សេងៗមានកុសលធនៈទានកុសលធនៈសិល កុសលធនៈចម្រើនភាវនាអីនឹងទៅបានគឺសត់សឹងតែកើតចេញអំពីការស្ដាប់ព្រះធម៌ទេសនាសត់សឹងតែកើតចេញអំពីការសិក្សារៀនសូត្រសត់សឹងតែកើតចេញអំពីកុសលនៃធនៈធម្មទាននឹងឯងបុគ្គលដែលបានសម្រេចតាំងពីសោតាបត្តិមគ្គសកទាគាមិមៈរហូតដល់អរហត្តផលសត់សឹងតែកើតចេញអំពីធម្មទាននឹងឯង បើមិនបានស្ដាប់ព្រះធម៌ទេសនាជាឧបនិស័យបន្តិចបន្តួចទេមិនអាចសម្រេចផលព្រះនិព្វានបានទេអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធបរមគ្រូលោកសំដែងថាធម្មទាននឹងឯងជាទានឈ្នះអស់ទានទាំងពួងណាញាតិញោមជាពុទ្ធបរិស័ទសូមអនុមោទនាពរឥឡូវញោមអាចស្ដាប់បានហើយស្ដាប់តាន់ហើយគឺធម្មទាននឹងឈ្នះអស់ទានទាំងពួងនឹងគឺត្រង់ចំណុចនឹងឯងញាតិញោមគឺថា បុគ្គលសម្រេចតាំងពីសោតតាបត្តមៈរហូតដល់អរហត្តផលនឹងគឺសត់សឹងតែកើតចេញអំពីការស្ដាប់នៅព្រះធម៌សត់សឹងតែកើតចេញអំពីធម្មទាននឹងឯងជាត្រីមុខដឹកនាំយើងញាតិញោមជាពុទ្ធបរិស័ទពរអញ្ចឹងក្នុងឱកាសពេលនេះញាតិញោមចង់ស្ដាប់តកតងទៅនឹងការបំពេញបុណ្យនៅប្រទេសសេរីលង្កាហើយនៅស្រុកខ្មែរយើងនឹងគេធ្វើយ៉ាងរបៀបម៉េច ជាបុណ្យជាភពវាសនាដ៏ខ្ពង់ខ្ពស់ញាតិញោមដែលអាត្មាបានទៅក្នុងរដូវកាលបំពេញបុណ្យចំក្នុងពិសាខបូជានឹងពិសាខបូជាយើងណាញាតិញោមពេលដែលទៅដល់នោះញាតិញោមថ្ងៃសិលថ្ងៃពិសាខបូជានឹងអាត្មារៀបរាប់ចំថ្ងៃចុងក្រោយឲ្យញាតិញោមបានជ្រាបងាយយល់ប្រៀបធៀបពីចំណុចដែល រវាងបុណ្យពិសាខបូជានៅប្រទេសសេរីលង្កានិងបុណ្យពិសាខបូជានៅក្នុងប្រជាជាណាចក្រកម្ពុជាយើងថាតើប្រជាពុទ្ធបរិស័ទរបស់គេនោះគេរៀបចំរបៀបម៉េចហើយប្រជាពុទ្ធបរិស័ទរបស់ខ្មែរយើងរៀបចំរបៀបម៉េចនៅប្រទេសសេរីលង្កានឹងញាតិញោមនិយាយអំពីប្រវត្តិពុទ្ធសាសនាបន្តិចមុននឹងឈានចូលដល់បុណ្យពិសាខបូជានៅស្រុកគេនោះ ប្រវត្តិនៃពុទ្ធសាសនាដែលលំហូរចូលមកប្រទេសសេរីលង្កាញាតិញោមគឺតាមរយៈប្រថេរៈមួយព្រះអង្គដែលជាពរាជបុត្ររបស់ព្រះបាទធម្មាសោកញាតិញោមពរាជបុត្ររបស់ព្រះបាទធម្មាសោកនឹង
គឺ បថេរៈ មួយ អង្គ នឹង ជា ព្រះ រហន ញោម ជា ព្រះ រហន ប៉ុន្តែ និយាយ អំពី ប្រទេស សរិ លង្កា នឹង ពុទ្ធ សាសនា ហូរ ចូល ដល់ ប្រទេស សរិ លង្កា ក្រោយ ខ្មែរ យើង 9 ខែ ណា ញោម ក្រោយ ខ្មែរ យើង 9 ខែ ខ្មែរ យើង មាន ភព សំណាង ជាង ប្រទេស សរិ លង្កា ដោយ ព្រះ ព្រះថេរៈ 2 ព្រះ អង្គ ព្រះនាម សោណត្ថេ និង ព្រះ ឧត្តរត្ថេ បាន នាំ ចូល មក សព្វសាយ ពុទ្ធ សាសនា ចូល មក ប្រទេស កម្ពុជា នៅ សតវត្ស ទី 2 សតវត្ស ទី 3 នៅ ក្នុង រាជ នៃ ព្រះ មហា ក្សត្រ ខ្មែរ យើង មួយ ព្រះ អង្គ ដែល មាន ព្រះនាម ថា ស្រី មិរៈ ហ្វាន់ ចេម៉ាន់ ណា ញាតិ ញោម ប្រពុត បរិនិព្វាន ទៅ ប្រមាណ ជា 200 ឆ្នាំ ជាង ញាតិ ញោម ពុទ្ធ សាសនា នឹង ផ្សាយ ចូល មក ដល់ ព្ររាជ ាណាចក្រ កម្ពុជា យើង នឹង ក្នុង រាជកាល នៃ ព្ររាជា មួយ ព្រះ អង្គ ព្រះនាម ស្រី មិរៈ នឹង ស្ដេច ខ្មែរ យើង ណា ញោម ស្រី មិរៈ នឹង នៅ ក្នុង ប្រវត្តិ សាស្ត្រ ខ្មែរ ក៏ និយាយ ដូច នេះ នៅ ក្នុង ប្រវត្តិ ពុទ្ធ សាសនា យើង ក៏ និយាយ អញ្ចឹង យក កំពី 2 នឹង មក គូ កង គ្នា ឃើញ ថា រជ្ជកាល នៃ ការ ទទួល ចូល ពុទ្ធ សាសនា របស់ ខ្មែរ យើង នឹង អត់ ខុស គ្នា ទេ នៅ ក្នុង សតវត្ស ទី 2 សតវត្ស ទី 3 នឹង ដូច គ្នា ដែល កស័ព្ទ ដែល ទទួល យក ពុទ្ធ សាសនា ដំបូង គេ បង្អស់ នៅ ព្ររាជ ាណាចក្រ កម្ពុជា យើង នឹង គឺ ព្រះ បាទ ស្រី មិរៈ ហ្វាន់ ចេម៉ាន់ នឹង ហ្វាន់ ចេម៉ាន់ នឹង ជា ឈ្មោះ របស់ ចិន ដាក់ ឲ្យ ហើយ ឈ្មោះ ខ្មែរ យើង ពនាម ថា ស្រី មិរៈ ដែល ព្ររាជ អង្គ នឹង ជា អ្នក កាន់ ពុទ្ធ សាសនា ដឹក នាំ ព្ររាជ ាណាចក្រ កម្ពុជា យើង នឹង តាម បែប ពុទ្ធ សាសនា នៅ ក្នុង រជ្ជកាល របស់ ព្រះ អង្គ ធ្វើ ឲ្យ ប្រទេស ជាតិ យើង រីក ចម្រើន ដល់ កម្រិត កំពូល ដែល កត្តស័ព្ទ កត្តនាម របស់ ព្រះ អង្គ នឹង ស្មើ នឹង ព្រះ បាទ ជ័យ វរ្ម័ន ទី 7 ដែរ ប៉ុន្តែ ញាតិ ញោម មិន សូវ ស្គាល់ ញាតិ ញោម មិន សូវ ដឹង ដោយ សារ ព្រះ អង្គ មិន បាន សាង សង់ ប្រាសាទ អង្គរ វត្ត អី ប្រាសាទ នានា អី ធំ ដុំ ទេ ញាតិ ញោម បជន ព្រះ អង្គ ខ្លី ពេក ណា ញោម គាត់ ឲ្យ លោក ក សាង ប្រទេស ឲ្យ រីក ចម្រើន ទទួល យក ពុទ្ធ សាសនា ហើយ ទៅ លោក មិន បាន សាង សង់ ប្រាសាទ អី ទុក ឲ្យ កូន ខ្មែរ ចំនួន ក្រោយ អី បាន ដឹង ពី ស្នា ពហុស របស់ លោក ទេ ដល់ ចឹង ទៅ យើង អត់ សូវ ដឹង ព្រានាម របស់ លោក ទេ យើង ស្គាល់ តែ ព្រះ បាទ ជ័យ វរ្ម័ន ទី 7 ឲ្យ តា ញាតិ ញោម និយាយ ថា ព្រះ បាទ ជ័យ វរ្ម័ន ទី 7 ញាតិ ញោម ដឹង ថា អូ ព្រះ អង្គ ក សាង ប្រាសាទ អង្គរ វត្ត ចឹង ណា ញោម ប៉ អញ្ចឹង ព្រះ បាទ ជ័យ វរ្ម័ន ទី 7 នឹង ក៏ លោក កាន់ ពុទ្ធ សាសនា ហើយ ធ្វើ ឲ្យ ពុទ្ធ សាសនា រីក ចម្រើន ក្នុង សម័យ កាល របស់ ព្រះ អង្គ ដឹក នាំ ប្រទេស តាម បែប លទ្ធិ ប្រជា ធិបតេយ្យ ស្រប ជាមួយ នឹង ទ្រឹស្ដី អប់រំ តាម បែប ពុទ្ធ សាសនា ដឹង គុណ ជាតិ ដឹង គុណ ដឹង គុណ ពុទ្ធ សាសនា ធ្វើ ឲ្យ ព្ររាជ ាណាចក្រ កម្ពុជា យើង សម័យ ព្រះ អង្គ គ្រប់ គ្រង រាជ មាន ការ រីក ចម្រើន ដល់ កម្រិត កំពូល នៅ សតវត្ស ទី 13 នឹង ជម្រាប ឲ្យ ញាតិ ញោម បាន ជ្រាប ប៉ុណ្ណឹង និយាយ អំពី សរិ លង្កា គេ ចូល ក្រោយ យើង ញោម គេ ចូល ក្រោយ យើង 9 ខែ ដែល ព្ររាជា មួយ ព្រះ អង្គ នឹង ដែល ព្រះ មហា ថែ មួយ ព្រះ អង្គ នឹង លោក ជា កូន របស់ ព្រះ បាទ ធម្មា សោក នឹង នាំ ចូល មក ផ្សាយ ក្នុង ប្រទេស សរិ លង្កា នឹង ក្នុង រជ្ជកាល នៃ ព្ររាជា មួយ ព្រះ អង្គ ដែល មាន ព្រានាម ថា ទេវា នំបយៈទេសៈ នៅ ក្នុង នោះ ញាតិ ញោម នៅ ក្នុង ប្រទេស សរិ លង្កា នឹង ពេល ដែល នាំ ចូល មក ញាតិ ញោម ជពុត បរិស័ទ ប្រុស ស្រី គេ ជ្រះ ថ្លា ណាស់ នៅ ក្នុង ប្រទេស សរិ លង្កា នឹង ដែល ព្រះ សម្មា សម្ពុទ្ធ បរម គ្រូ នៃ យើង ព្រះ អង្គ លោក ប្រមាល មើល ទៅ ថា ប្រទេស ទាំង អស់ ដែល កាន់ ពុទ្ធ សាសនា មាន តែ កោះ សរិ លង្កា នឹង មួយ ទេ ដែល កាន់ ពុទ្ធ សាសនា ដែល ថັດ ថេ នៅ រហូត ដល់ គ្រប់ 5000 ព្រះ វស្សា ណា ញោម សាសនា ដែល អាច ថັດ ថេ នៅ បាន គ្រប់ 5000 ព្រះ វស្សា គឺ នៅ ប្រទេស សរិ លង្កា ស្រុក កោះ សរិ លង្កា នឹង ឯង ហើយ និយាយ អំពី ការ ធ្វើ បុណ្យ នៅ រាល់ ថ្ងៃ សិល ក៏ ដូច ជា សម្លៀក បំពាក់ ប្រចាំ ថ្ងៃ រមង ញាតិ ញោម សាស សាលា គេ ស្លៀក ពាក់ តែ មួយ ពណ៌ ទេ គឺ ពណ៌ ស អាវ ក៏ ពណ៌ ស ខោ ក៏ ពណ៌ ស សំពត់ ក៏ ពណ៌ ស អាវ ក៏ ពណ៌ ស នឹង បើ សិស្ស ស្រី ឯង ញោម គេ ស្លៀក តែ មួយ ពណ៌ ហ្នឹង ទេ សម្រាប់ សិស្ស សាលា ចំណែក ឯ ឧបាសក ឧបាសិកា ទៅ បំពេញ បុណ្យ កុសល ថ្ងៃ សិល ក្តី ខុស ពី ថ្ងៃ សិល ក្តី ស្លៀក តែ មួយ ពណ៌ ដែរ គឺ ពណ៌ ស សម្លៀក បំពាក់ របស់ គេ ហ្នឹង ញោម
ើយពណ៌សហើយតាមវត្តអារាមតាមផ្លូវដែលយើងធ្វើដំណើរទៅដោយស្រុកខ្មែរយើងផ្លូវកែងក្តីផ្លូវមិនកែងក្តីគេមានតម្កល់ព្រះពុទ្ធរូបដាក់ព្រះពុទ្ធរូបធំមួយតាមផ្លូវកែងអញ្ចឹងទៅបើនិយាយអញ្ចឹងទៅវាម្យ៉ាងដែរញោមការដាក់ព្រះពុទ្ធរូបតាមផ្លូវជីកទៅណាក៏ឃើញព្រះពុទ្ធដែរឃើញព្រះពុទ្ធបដិមាហ្នឹងជាពិសេសផ្លូវកែងហ្នឹងគេដាក់ដោយសារគេយល់ថាផ្លូវកែងហ្នឹងមានអមនុស្សនៅញោមមានដើមឈើអីនៅមួយដើមអញ្ចឹងទៅព្រះពុទ្ធនៅក្រោមដើមឈើហ្នឹងគេដាក់ព្រះពុទ្ធបដិមាហ្នឹងថាផ្លូវកែងហ្នឹងមានអមនុស្សនៅតើមានគោះថ្នាក់ចរាចរច្រើនគេមានជំនឿអញ្ចឹងដែរញាតិញោមមើលបានតែស្រុកខ្មែរយើងកន្លែងខ្លះមានជំនឿថាឲ្យតែដល់កន្លែងហ្នឹងបើដួលអីកំររស់ហើយអញ្ចឹងទៅណាញោមហើយដល់ពេលស្រុកគេហ្នឹងគេដាក់រូបព្រះពុទ្ធអញ្ចឹងទៅពួកអមនុស្សកាលណាបើឃើញរូបព្រះអង្គគួងនៅកន្លែងណាពួកអមនុស្សមិនហ៊ាននៅតែហ្នឹងទេអត់ហ៊ានមកបៀតបៀនដល់មនុស្សទេពីព្រោះខ្លាចអំណាចនៃគុណរបស់ព្រះពុទ្ធហ្នឹងអញ្ចឹងបានតែតាមផ្លូវកែងគេមានដាក់ព្រះពុទ្ធរូបញាតិញោមបានអញ្ជើញទៅញាតិញោមឃើញហើយតាមផ្លូវកាយនឹងមានដាក់ព្រះពុទ្ធរូបហោហែអញ្ចឹងទៅហើយបុណ្យពិសាខបូជារបស់គេនៅក្នុងប្រទេសរបស់គេនឹងទូជាងយើងទេញោមប៉ុន្តែមានប្រជាជនរស់នៅរហូតដល់ជាង20លាននាក់ប៉ុន្តែខ្មែរយើងធំជាងគេមានប្រជាជនតែ15លាននាក់ទេហើយនិយាយអំពីចិត្តដល់ថ្ងៃបុណ្យពិសាខបូជាញោមនិយាយពីទងជាតិទងសាសនាគ្រប់កលែងគ្រប់កលុកទាំងអស់មិនថាផ្ទះតូចផ្ទះធំសន្តាគារផ្ទះល្វែងផ្ទះជួលទេសុទ្ធតែមានតម្កល់ទង់ជាតិទង់សាសនារបស់គេតម្កល់ទង់សាសនាតម្កល់ព្រះពុទ្ធហោហែឲ្យគេរៀបចំជាផ្កាឈូកគេចេះបត់ណាញោមគេធ្វើជាផ្កាឈូកនឹងតាមផ្លូវជាតិនឹងគេកលែងសួនច្បារគេតម្កល់ផ្កាឈូកហើយគេមានដាក់ភ្លើងនៅយប់ឡើងចិត្តដល់វិសាខបូជានឹងញោមឲ្យភ្លើងស្អាតណាគេរៀបជាភ្លើងមានផ្កាឈូកជាឆោពន់រាំងសីនឹងដើម្បីបូជាព្រះរតនត្រ័យណាញោមនឹងស្រុកគេនឹងគេធ្វើអញ្ចឹងហើយគេជ្រះថ្លាណាឲ្យតែចិត្តក្នុងពិធីបុណ្យវិសាខបូជានឹងរដ្ឋាភិបាលគេឲ្យប្រជាពុទ្ធបរិស័ទនឹងឈប់សម្រាកអត់ធ្វើការងារ7ថ្ងៃឈប់សម្រាកនឹងទៅធ្វើបុណ្យហ្មងគេនាំគ្នាទៅជាជួជាជួហើយគេអត់ទៅដើមគ្នាទេញោមអត់ទៅដើមគ្នាគេមានរបៀបអ្នកណាទៅមុនទៅអ្នកណាទៅក្រោយឈរជាជួអញ្ចឹងទៅហើយគេដើរបូជាកលាំងបត្យសិនព្រះបច្ចេតីនៅក្នុងសបោបច្ចេតីមានតម្កល់ព្រះធាតព្រះសម្មាសម្ពុទ្ធតម្កល់ព្រះធាតព្រះរហន្តអញ្ចឹងទៅទៅកលាំងហើយគេសូត្រធរទៅគេចេះធរគ្រប់គ្នាញោមតាំងពីថ្នាក់ទី1ទី2ទៅភាសាគោលរបស់គេនៅប្រទេសសរិលង្កាហ្នឹងភាសាសំស្ក្រឹតនិងភាសាបាលីហើយមួយទៀតគេហៅថាភាសាសៃហឡៈភាសាសៃហឡៈដោយថ្មាភិបជំរាបជូនញាតិមិញហ្នឹងហើយក្នុងសពប្រព័ន្ធអប់រំរបស់គេគឺភាសាសៃហឡៈនិងភាសាសំស្ក្រឹតហ្នឹងអញ្ចឹងកូនគេចេះភាសាបាលីគេចេះភាសាបាលីគេចេះអានតាំងពីក្មេងៗអញ្ចឹងទៅអត់មានប្របាកទេប៉ាន់នេះខ្ញុំម្ដាយឪពុកដឹកនាំទៅវត្តទៅកាន់ទៅសូត្រធម៌មិនចេះច្រើនក៏ចេះគុណប្រតនត្រ័យដែរបុត្រដៀងអញ្ចឹងទៅបុត្រដៀងគេសូត្រនោះគេសូត្រពុទ្ធាំងសរណង្កឆាមិអញ្ចឹងណាខ្ញុំបើគេសូត្រជាភាសាសំស្ក្រឹតឬក៏គេសូត្រជាភាសាសៃហឡៈអាហ្នឹងអញ្ចឹងគេសូត្រអញ្ចឹងគេថាខ្ញុំប្រកាសអណានឹងសូមដល់នៅព្រះពុទ្ធខ្ញុំប្រកាសអណានឹងសូមដល់នៅព្រះធម៌ខ្ញុំប្រកាសអណានឹងសូមដល់នៅព្រះសង្ឃសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកចឹងខ្ញុំក្មេងហ្នឹងហើយគេចេះធរនមស្ការសង្ខេបបែបខ្លីគេនៅប្រទេសសរិលង្កាហ្នឹងដល់អញ្ចឹងទៅឃើញជ្រះថ្លាញោមយើងទៅឃើញគេធ្វើមានរបៀបរៀបរយចឹងជ្រះថ្លាមែនតែនហើយឲ្យតែបន់តាក់តងនឹងពុទ្ធសាសនាណាញោមគេចែកទៀនហើយគេចែកបាយផ្ទះណាចែកបាយទៅផ្ទះណាចែកកាហ្វេទៅផ្ទះណាចែកមីឆាក៏ចែកមីឆាទៅគេអត់ប្រកាន់ថាអូនអ្នកមានចែកអ្នកក្រចែកអ្នកមានអត់យកទេគេទទួលយកដល់រីករាយចឹងទៅគេសាធុឲ្យគេសាមគ្គីគ្នាណាស់ញោមប៉ះសិនជាស្រុកនោះពុតបោះសັດគេសល់5ទាំងក្មេងទាំងចាស់សັດសំបីសັດក្តាន់សັດកងោកមន្តីឬក៏នៅសបោសត្វក្អែកអីអត់ខ្លាចមនុស្សទេញោមមកដើរចិត្តយើងហ្នឹងហើយបើគេចិញ្ចឹមសត្វល្មៀងអីញោមសត្វប្រើសចិញ្ចឹមប្រើសហ្នឹងអត់ទៅណានៅតែក្បែរមនុស្សហ្នឹងឯង
បើន័យថាគេមានអភ័យខ្ញុំអត់សម្លាប់សត្វអត់បៀតបៀនសត្វអញ្ចឹងទៅសត្វនឹងដូចដឹងថាកន្លែងហ្នឹងមនុស្សអត់សម្លាប់អត់បៀតបៀនអញ្ចឹងវាចូលចិត្តទៅនៅចិត្តហ្នឹងមនុស្សអត់ធ្វើអីដូចព្រៀបនៅមុខវាំងអញ្ចឹងណាខ្ញុំសាំងអញ្ចឹងសឹងថាដេញចាប់បានអត់ទៅណាឆ្ងាយពីមនុស្សទេដើរតែមិនប្រយ័ត្នមិនស្រួលនឹងសត្វជុះអាចដាក់ទៅទៀតដោយសារតែមនុស្សនឹងនៃនឹងសត្វនឹងដូចជាផ្ដល់អភ័យឲ្យគ្នាញោមអត់បៀតបៀនគ្នាអញ្ចឹងទៅវារស់នៅនឹងគួរចង់រស់នៅអញ្ចឹងទៅហើយស្រុកគេនឹងគេគោរពច្បាប់ចរាចរណ៍ណាអាត្មាសួរប្រសងនៅស្រុកគេប្រសងខ្មែរយើងដែលទៅរស់នៅទៅសិក្សានៅក្នុង10 20ឆ្នាំហើយអង្គខ្លះលោកថាតាំងពីលោកទៅនៅនឹងអត់ទាន់មានឃើញគ្រោះថ្នាក់ចរាចរណ៍បុកគ្នាស្លាប់ទេគេគោរពច្បាប់ហ្នឹងញោមតែបើប៉ះពៀគ្នាបន្តិចបន្តួចមានណែលោកនិយាយចឹងដែរមិនមែនថាអត់ប៉ះពៀគ្នាទេហើយស្រុកយើងញោមសាមញ្ញអាត្មាទៅទេសនានៅអ្នកលឿងតាមផ្លូវស្លាប់3នាក់គ្រោះថ្នាក់ចរាចរណ៍រាល់ថ្ងៃហ្នឹងយើងដឹងញោមយើងដឹងនៅតំណែងហើយនៅកន្លែងផ្សេងផ្សេងទៀតខេត្តផ្សេងផ្សេងទៀតគ្រោះថ្នាក់រហូតស្លាប់រហូតអញ្ចឹងយើងអត់មានអីទីពឹងឲ្យត្រឡប់មកវិញឲ្យញាតិញោមបានជ្រាបថាអ្វីដែលជាទីពឹងដល់ប្រសើរគឺមានតែបុណ្យទេស្វែងរកបុណ្យដែលជាទីពឹងព្រះអង្គលោកសម្ដែងឲ្យថាបញ្ញានិបរលោកាស្មੰងបតតថាហោនតេបាណេណងបុណ្យទាំងឡាយតែងជាទីពឹងពំនាក់របស់សត្វទាំងឡាយក្នុងបរលោកទីពឹងដតីក្រៅអំពីបុណ្យអត់មានទេមានតែបុណ្យកុសលទេញាតិញោមនឹងនិយាយអំពីការបំពេញបុណ្យនៅប្រទេសស្រីលង្កាហើយក្នុងពិធីពិសាកបោជាគេសូត្រធម៌មកយប់ទល់ភ្លឺញោមគេសូត្រធម៌មកយប់ទល់ភ្លឺគេដាក់វេនគ្នាសូត្រធម៌អ្នកណាទ្រាំបានក៏នៅទៅហើយភ្លើងនឹងមកយប់ទល់ភ្លឺទៅគេរៀបចំជាការឈូកពុទ្ធរូបក៏គេដាក់ភ្លើងគេនៅសូត្រធម៌គ្រប់វត្តអារាមតាមប្រទេសទីក្រុងអីឮតែសំឡេងធម៌ទេញោមថ្ងៃពិសាខបោជាអាត្មានិយាយមួយថ្ងៃនោះឮសំឡេងធម៌គ្រប់កន្លែងទាំងអស់នឹងថ្ងៃពិសាខបោជានិយាយពីស្រុកខ្មែរយើងវិញការរៀបចំធ្វើពិធីបុណ្យពិសាខបោជាមន្ត្រីសង្ឃក៏លោកយកចិត្តទុកដាក់ដែរញោមតែមិនទាន់ទលំទលាយដូចគេទេដើរហែអញ្ចឹងទៅតាមទីក្រុងភ្នំពេញហ្នឹងវត្តបទុមអវតីព្រះមុនីកោសលខំសរនឹងលោកដឹកនាំប្រសង់ពុទ្ធបរិស័ទនឹងដើរហែពេញទីក្រុងភ្នំពេញចឹងដែរញោមហើយវត្តផ្សេងផ្សេងទៀតនៅតាមជនបទឬក៏តាមខេត្តមួយចំនួននឹងក៏ដើរហែអញ្ចឹងដែរហើយនៅស្រុកគេនឹងក៏គេហែអញ្ចឹងទៅប៉ុន្តែថាស្រុកគេនឹងគេគោរពណាស់អញ្ចឹងបានជាព្រះអង្គលោកសម្ដែងថាមនាលភិក្ខុទាំងឡាយមនាលអនន្តអំណេះអត់អំពីតថាគួតទៅធរនឹងវិន័យជាគ្រូរបស់អ្នកណាធរនឹងវិន័យនឹងជាគ្រូរបស់អ្នកហើយអ្នកទាំងឡាយនឹងគួរតែប្រតិបត្តិទៅណាប្រតិបត្តិទៅធរវិន័យនឹងហើយព្រះអង្គលោកសរសើរថាមានតែបដិបត្តិដោយបូជាទេដែលព្រះអង្គលោកសរសើរណាញោមបដិបត្តិដោយបូជានឹងគឺការគោរពញាតិញោមការគោរពមិនមែនយើងគ្រាន់តែដឹងសើសើទេយើងដឹងសើសើយើងគោរពតតគ្នាអត់សូវបានបន់ទេប្រៀបដូចជាយើងថ្វាយបង្គំព្រះពុទ្ធដោយយើងអត់ដឹងអីចឹងពុទ្ធបរិស័ទទាំងអស់លោកបែងចែកជា3ពួកញោមពួកទី1ថ្វាយបង្គំគេហៅថាញាណថ្វាយបង្គំដោយដឹងថាព្រះពុទ្ធជាអ្នកត្រាស់ដឹងពិតប្រាកដមែនព្រះអង្គខំបំពេញបុណ្យបារមីអស់4អសង្ខ័យកំរៃ100,000កាប់ព្រះអង្គលះបង់ប្រយោជន៍សពបែបយ៉ាងដើម្បីសត្វលោកព្រះអង្គបំពេញនៅណាចរិយា3បរិច្ចាគ5ចរិយា3នឹងមានលោកកដ្ឋចរិយាព្រះអង្គខំបំពេញខំបុណ្យធ្វើបុណ្យបារមីខំបំពេញបុណ្យបារមីសពបែបយ៉ាងដើម្បីប្រយោជន៍សត្វលោកដើម្បីជួយស្រោចស្រង់សត្វលោកនឹងឲ្យរួចចេញចាកអំពីភ្លើងຕົកភ្លើងកិលេសហ្នឹងណាញាតិញោមចពុតបរិស័ទនឹងនិយាយអំពីបុគ្គលទី1នឹងដែលដឹងទៅដឹងថាព្រះពុទ្ធត្រាស់ដឹងចឹងទៅថ្វាយបង្គំដោយគោរពពេលដែលថ្វាយបង្គំព្រះពុទ្ធនឹកឃើញថាពុទ្ធាំងសរណង្កឆាមិចឹងទៅនឹកដល់គុណព្រះពុទ្ធដូចនោះមិនមែនថ្វាយបង្គំស៊ីម៉ងទេនឹងពុទ្ធសាសនាពុទ្ធបរិស័ទខ្មែរយើងលោកចែកចែងជា3ហ្នឹងថាទី1ថ្វាយបង្គំពួកទី1ថ្វាយបង្គំដោយញាណៈគឺការដឹងថ្វាយបង្គំបានបន់ច្រើនទី2គឺសង្ស័យញាណៈថ្វាយបង្គំដោយសង្ស័យសង្ស័យថាតើពុទ្ធសាសនានឹងមកពីណាមកពីណីទៅអ្នកណាជាអ្នកបង្កើត
How you put the sassan and mean put man track down rugger art, high twerk bonding, man bond rugger art, jet a song sign junger, yum. The pay song sign junk jetting, couldn't get out five but gum, young and then no srock non pum gay die, no tear jet gay die, I sung, I bond, I tin. But I'm a tongue gave him cow gave a bull howie. Chẳng tới chết ta tư tư cho mùi kê tư ná. Nâng à nâng cứ sang sở dạ nhiên nạ hơi nhôm. Chết ta song say hay. Mà giang tư to, tư đây xa to lê. Rồi xa kì bộ buôn nhật bê. Chẳng chết ta tư tư. À nâng cứ ọt cho bà tê. Thoài bằng cung cái đấy. Hay dương mình miên ca song say cái đấy. Ọt bàn bôn tràn tê. Nâng bộ cuôn ở bộ tì bì. Bộ tì bấy cứ an nhiên nạ nhiệt nhôm. Thoài bằng cung đòi ọt miên đăng ấy tèm đòn. Ất đăng hay chuyên cao mình thay bằng cung bài chia bỏ mạt từ tiệt. Nó nhiệt nhôm đôi sập ngay chân tư bỏ mạt sập bạp giang. Chê bỏ song, chê ta chi dây chi ấy chân tư miên sạch đây bỏ mạt khăn luôn chân hai bàn chìa dụ khlây nâng. Bỏ mạt miệt đa bệ đa, bỏ mạt kru ô bà chia dê cha, bỏ mạt ta chi, bỏ mạt bè song ấy nâng sắp ta chi hát đôm ôi à dụ khlây hói đôi xa dương miên sạch đây bỏ mạt. Mình miên ca cổ rúp ôn lùm tôn bỏ ôn lúc xong tay nhây tờ thả. Chẳng ai ở dụ về nhớ ạ phỉ viê tại là xây lý sinh này chẳng bột thiệp bà cha gì nào nó. Nó thoa cứ bò tầng lại buôn bà ca ở dụ muối bò xâm bò cài muối xảy đây sọc muối cầm làng muối rồi mến chìm ra ơn. Chia bò cỏ đây rồi mến chìm ra ơn ọ ca chìa nếch đò bà cua nà muối. Đại miên xảy đây ọn cài thoa ai bằng cung đò bà rà tà nạ trái chia bò cỏ đây. Nâng nẹ nà đại miên xảy đây cổ rúp cao kranh miệt đà bạch đà cổ rúp chạp bật thị cha. Nâng cư cao là ngay, sạch đây sọc sạch đây chẳng rán cao miên là dụ vang dương dũ cao miên đo bậc cuồng năng ngay. Hãy cho bậc khám ê nhờ lâu miên sạch đây bậc mạt nhô, sâu sqoal cha, sâu sqoal mai, sâu sqoal ơ phong, thương mạch nâng là dụ vang. À dụ mình vang tê, nâng chi sạch đây bậc mạt nâng có chi hát nôm ai là dụ khlay đài. Chân nhiệt dôm ai sạch đạp toàn đấy thà, bậc put ra sạch sạch nà dương. Lúc này Pháp, bà bốt xâm đánh, hay bốt bò sát bánh chai chị buồn bộ, bộ tì mối thoại bằng cung đòi đăng thà bà bốt trạc đăng mèn. Bộ tì bí xong say, bộ tì bay ọt đăng thề. Bộ tì mối đăng cho bà hơi, cứ bàn bòn tràn. Chẳng bàn chìa, bà ra nà cha khám ai dưỡng lục tài lược lăng thà. Thoại bằng cung bà bốt, bà giát bà xì mòng. Thoại bằng cung bà thô, bà giát bà lơ xì lạc rất. Thoại bằng cung bà ព្រះសង្ឃពិតប្រយ័ត្នព្រះថ្វាយបង្គំព្រះសង្ឃប្រយ័ត្នតែមិនបានគិតប៉ះកូនអ្នកស្រុកម៉េចញោមថ្វាយបង្គំប្រពុតនឹងញាតញោមចេះតែថ្វាយទៅអត់ដឹងថាអូអត់មានសោធធនទេពេលញោមថ្វាយបង្គំញាតញោមគិតដល់ប្រពុតទៅព្រះអង្គមានគុណច្រើនពុទ្ធធាំងសរណង្កឆាមិសូមដល់នៅប្រពុតជាទីពឹងថ្វាយបង្គំបឋកនឹកដល់គុណប្រធរដែរថ្វាយបង្គំប្រសង្ឃក៏នឹកដល់គុណប្រសង្ឃដែរទៅមិនត្រូវចំស៊ីម៉ង់មិនត្រូវស្លឹករិតមិនត
ង់ផងញាតិញោមថាថ្វាយបង្គំលោកចៅថ្វាយបង្គំលោកកូនថ្វាយបង្គំលោកក្មួយលោកពូលោកមីងលោកបងលោកអ៊ំអីហ្នឹងត្រូវកូនអ្នកស្រុកហើយមានត្រូវព្រះសង្ឃណាត្រូវលោកពូត្រូវលោកអ៊ំត្រូវលោកចៅត្រូវលោកមីអាហ្នឹងញោមយើងថ្វាយបង្គំព្រះសង្ឃជាសម្មតិសង្ឃក៏ពិតមែនជាកូនអ្នកស្រុកមែនតែលោកមកបួសហើយលែងជាកូនអ្នកស្រុកទៀតហើយជាកូនរបស់ព្រះពុទ្ធទេញោមអញ្ចឹងថ្វាយបង្គំនឹកដល់ព្រះសង្ឃថាសង្ឃខាំងសរណង្កឆាមិអញ្ចឹងទៅសូមថ្វាយបង្គំព្រះសង្ឃនឹកដល់ព្រះអរិយសង្ឃយើងថ្វាយបង្គំដោយយល់ច្បាស់យើងដឹងអញ្ចឹងញោមបុណ្យកុសលច្រើនជាអសង្ខាយៈអបមយៈរាប់មិនបានប្រមាណមិនអស់គ្រាន់តែថ្វាយបង្គំដោយចិត្តជ្រះថ្លាចំពោះគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃញោមដោយសេចក្តីគោរពក៏នាំឲ្យយើងបានទៅកាន់សុគតិភពសួគ៌ទេវលោកដែរញាតិញោមមើលសម័យពុទ្ធកាលព្រាហ្មណ៍ម្នាក់ញោមមានកូនណោះមានកូនតែមួយញោមឈ្មោះមត្តកន្ទលីមាននប់គាត់ឈឺចិត្តនឹងស្លាប់ណោះញោមថ្វាយបង្គំព្រះពុទ្ធនឹងឡើងអត់រួចទៀតញោមឡើងថ្វាយបង្គំអត់រួចទេឈឺនៅលើកន្ទេលហ្នឹងនឹកតែក្នុងចិត្តជ្រះថ្លាញោមនៅក្នុងចិត្តជ្រះថ្លាថ្វាយបង្គំថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គឈឺធ្ងន់ណាស់ឡើងថ្វាយបង្គំព្រះអង្គអត់រួចទេស្លាប់ឥឡូវហើយសូមថ្វាយបង្គំព្រះអង្គតែក្នុងចិត្ត3ដងដោយសេចក្តីគោរពនៅក្នុងចិត្តថ្វាយបង្គំព្រះពុទ្ធចប់ទៅស្លាប់ទៅកើតឋានសួគ៌បានដែរខ្ញុំឃើញហ៎ឲ្យតែចិត្តយើងជ្រះថ្លាចំពោះបរតនៈត្រៃទាំង3ដោយសេចក្តីគោរពនឹងគឺក៏នាំឲ្យយើងបានសេចក្តីសុខតាមផ្លូវចិត្តតាមផ្លូវកាយហើយជាបញ្ញនិធិជាកំណប់ទ្របជាបុណ្យកុសលចិត្តត
tam khluon pran jeung sat do chi samaul bæh mon chaing nung teu paralok khang niei nung mien tae bon tae chi tei pang nyom na som anamotani alau ka lah maung hai nyom tae tong te nang ka samdaing patthor tesana riep roap tae tong te nang bon ko sal nau prateh sarai lanka hai ka ampeing bon nau prateh sarai prateh khmae jeung nung ao nyet nyom ban chriep panang teu tha អាចជាស្រ័យ នៅ ស្រុក គេ នោះ វា ល្អ ណាស់ ហើយ មិន យើង ទៅ ទៅ បាន 12 13 ថ្ងៃ ឃើញ គេ ធ្វើ ល្អ ប៉ុណ្ណឹង មក និយាយ តែ ល្អ ល្អ ចុះ ចំណុច អាក្រក់ មិន និយាយ ចំណុច អាក្រក់ គេ មាន ដែរ គេ មាន តិច ញោម ហើយ ទៅ នឹង ទោះ ជា អាត្មា ទៅ បាន តិច មែន ប៉ុន្តែ អាត្មា រៀន ពេល ដែល អាត្មា ស្រាវ ជ្រាវ ពេល ដែល អាត្មា ទៅ នឹង ពេល ដែល ទំនេ ញោម ពេល ដែល ទំនេ ពេល ល្ងាច អាត្មា សុំ ជួប ជាមួយ នឹង ប្រសង ខ្មែរ យើង ដែល លោក ដឹក នាំ លោក ទៅ បញ្យល នឹង សួរ ពី របៀប រស់ នៅ ប្រទេស គេ នឹង ដែល លោក រស់ នៅ ក្នុង ស្រុក គេ នឹង 10 20 ឆ្នាំ តើ ការ រស់ នៅ ស្រុក គេ នឹង យ៉ាង ម៉េច យ៉ាង ម៉េច ប្រជា ពុទ្ធ បរិស័ទ គេ គេ ធ្វើ ម៉េច គេ ធ្វើ ល្អ តាម រយៈ ពេល នឹង ឬ ក៏ ធ្វើ យ៉ាង ម៉េច គេ ថា គេ ធ្វើ តែ អញ្ចឹង រាល់ តា ថ្ងៃ នឹង ទោះ ជា ថ្ងៃ បុណ្យ ក្តី មិន ថ្ងៃ បុណ្យ ក្តី ដូច អាត្មា ជម្រាប ជូន ញាតិ ញោម ពី យប់ មិញ អញ្ចឹង ថា គេ ទៅ វត្ត ជា រៀង រាល់ ថ្ងៃ អញ្ចឹង អ្នក ណា ទៅ ទៅ អ្នក ណា មក មក ទៅ គេ ដាក់ វេន គ្នា យ៉ាង ហោច ណាស់ ក៏ បាន 1 ម៉ោង ដែរ ញោម គេ ទៅ ហ៎ ជា ពុទ្ធ បរិស័ទ ខ្មែរ គេ នោះ គេ ធ្វើ ការ ងារ តិច ណាស់ ពុទ្ធ បរិស័ទ នៅ ស្រី លង្កា នោះ មិន សូវ ធ្វើ ការ ងារ ហត់ ដោយ ស្រុក យើង ទេ ដោយ ស្រុក យើង ធ្វើ ការ 8 ម៉ោង 10 ម៉ោង ចឹង ទៅ ស្រុក គេ នោះ គេ ធ្វើ ការ តិច ជាង យើង ប៉ុន្តែ គេ មាន ប្រាក់ ខែ ច្រើន គេ អាច ចិញ្ចឹម ជីវភាព គ្រួ សារ គេ បាន មិន មាន ដល់ ថ្នាក់ សេដ្ឋី ទេ ប៉ុន្តែ ប្រាក់ ខែ ដែល គេ ធ្វើ តិច នឹង វា អាច មក គត់ គង់ ជីវភាព គ្រួ សារ បាន ហើយ រដ្ឋាភិបាល គេ ទុក ស្ពេល នឹង សម្រាប់ ឲ្យ ពុទ្ធ បរិស័ទ នឹង ឯង ទៅ ធ្វើ បុណ្យ ទៅ សូត្រ ធម៌ អញ្ចឹង ទៅ ដើម្បី យក បុណ្យ កុសល ណា ញោម អញ្ចឹង ស្រុក គេ នឹង គេ យក ចិត្ត ទុក ដាក់ អញ្ចឹង រដ្ឋាភិបាល គេ នឹង ហើយ ប្រសង គេ នឹង ធ្វើ ការ នៅ ក្នុង មន្ត្រី រាជការ ដែរ ធ្វើ ការ នៅ ក្នុង រដ្ឋ សភា ញោម រដ្ឋាភិបាល គេ នៅ ស្រុក ប្រទេស ស្រី លង្កា នឹង រដ្ឋាភិបាល ដែល ឡើង កាន់ អំណាច ជា ប្រធានាធិបតី ទោះ ជា កាន់ សាសនា អី ក៏ ដោយ ដំបូង ឡើយ មុន នឹង ឡើង កាន់ តំណែង ជា ប្រធានាធិបតី នឹង ត្រូវ ស្បត់ ស្បត់ ថា កាន់ ពុទ្ធ សាសនា ស្បត់ ទៅ ញោម ស្បត់ ជា សាធារណៈ ហើយ ផឹក ទឹក សម្បត់ ហើយ កាន់ ពុទ្ធ សាសនា នឹង ទៀត ត្រូវ តែ ចូល បូ ឆ្នាំ អាណត្តិ មុន ញោម អាណត្តិ មុន នឹង ប្រធានាធិបតី មុន នឹង ឡើង កាន់ តំណែង នឹង កាន់ សាសនា យេស៊ូ គ្រីស្ទ ដល់ ពេល គាត់ ជាប់ ឆ្នោត ទៅ មក កាន់ សាសនា ពុទ្ធ វិញ មុន នឹង ឡើង កាន់ សាសនា ពុទ្ធ នឹង ប្រសង អី នឹង គេ រៀប ចំ ពិធី ឲ្យ ស្បត់ ពេល ស្បត់ ហើយ គេ តាម ដាន ទៀត តើ អ្នក នឹង ដឹក នាំ ប្រទេស នឹង តាម បែប ពុទ្ធ សាសនា អត់ បើ សិន ជា ដឹក នាំ ប្រទេស តាម បែប ពុទ្ធ សាសនា បាន ស្ដេច សង គេ សញ្ញេ ទទួល ស្គាល់ ជា រដ្ឋាភិបាល ពេញ សិទ្ធិ ព្រោះ នៅ នោះ ប្រសង មាន អំណាច ណា ញោម ប្រសង មាន អំណាច បើ សិន ជា ប្រសង មិន សញ្ញេ ទទួល ស្គាល់ ហើយ រដ្ឋាភិបាល នឹង អត់ មាន អំណាច អាច ធ្វើ អី បាន ទេ មុន នឹង សម្រេច គោល នយោបាយ អី មួយ ចេញ ត្រូវ ឆ្លង កាត់ ប្រសង សិន សួរ យោបល់ ពី ប្រសង បើ ប្រសង លោក ព្រម ហើយ បាន គេ ធ្វើ តាម ដោយ សារ អញ្ចេះ ញោម សម័យ មុន នឹង នៅ ក្នុង រជ្ជកាល ប្របាទ ទេវា នាម បយៈ តេស ណា ញោម គេ ហៅ ស្ដេច ខ្មៅ កាល នោះ ព្រះ អង្គ គ្រប់ គ្រង រាជ ស្រាប់ តែ ពួក តាមិល សាសនា តាមិល ណា ញោម អត់ សាសនា ទេ ពួក នឹង នឹង វា គោរព ទៅ លើ ស្អី ស្អី ផ្សេង អញ្ចឹង ទៅ ដណ្ដើម រាជ ដណ្ដើម រាជ ចឹង នាំ គ្នា លើក តប ទៅ វាយ រាជា នាម បយៈ តេស នឹង ច្បាំង ចាញ់ គេ ដល់ រាជា ច្បាំង ចាញ់ គេ អញ្ចឹង ទៅ រាជា រួត រួត កិច្ច ពី ពួក នឹង រួត កិច្ច បដាល លោក កិត បដាល ថា ថ្ងៃ ណា មួយ ប៉សិន ជា លោក លោក បួង សួង ពុទ្ធ សាសនា ញោម លោក សច្ចា ថា ប៉សិន ជា លោក ធ្វើ សង្គ្រាម ឈ្នះ ពួក នឹង វិញ លោក នឹង ធ្វើ ឲ្យ ពុទ្ធ សាសនា រីក ចម្រើន លោក នឹង ធ្វើ ឲ្យ ពុទ្ធ សាសនា រីក ចម្រើន នៅ ប្រទេស ស្រី លង្កា នឹង លោក រួត បដាល លោក បួង សួង ឲ្យ សូម ឲ្យ លោក កិច្ច ផុត អំពី ពួក តាមិល នឹង ដល់ លោក បួង សួង លោក រួត ទៅ លោក កិច្ច ផុត ទៅ រត់ទៅចូលវត្តមួយដែលថ្មធ្លាប់ទៅចូលដែរវត្តហ្នឹងវត្តតាមពលៈវត្តតាមពលៈហ្នឹងមានប្រសង់មួយអង្គនៅហ្នឹងញោមតទៅប្រសង់ហ្នឹងមួយអង្គនៅហ្នឹងព្រះជារត់ទៅប្រសង់ហ្នឹងជួយលាក់លាក់ព្រះជានឹងហើយព្រះជានឹងឯងគៀងកកងតបនឹងយកមកហាត់នៅក្នុងរូងភ្នំនឹងវត្តហ្នឹងមានរូងភ្នំមួយធំណាញោមលាក់កងតបលាក់អីនៅហ្នឹងហើយសុំលោកធ្វើជាគ្រូហើយសួរលោកថាប្រគុណម្ចាស់
thơm mạch ai vọt nâng rì châm ràn ai bà Phật sát sá rì châm ràn bán lô kò prap thà bà rìa chìa chong ai bà Phật sát sá rì châm ràn tò tà lô nâng khlai chì sát sân khlai chì bà rìa chìa sân bàn ai thơ ai bà rìa bà tê nâng rì châm ràn bán đó là chân tớ lô nâng kò chui bà đò chì ạc nụ xa kìa cùm nất bà đò chìa cùm nất dục bò tớ đò bà rìa chìa ong nâng bà rìa chìa ong nâng kò thơ tam tớ bà đò chìa giốt tớ xa nhóm đó bà đò giốt tớ xa tớ bà rìa chìa ong nâng thơ tam tớ lô bà mô kiên cơ tọp bàn chân hát tọp nâng không vọt nâng kò lô kò tớ thơ sự kìa mà đòn tiệt tớ vay mà đòn tiệt tớ lô vay chân nè lô vay chân nè bộ tầm mơ lưng đó bê lô chân nè bộ tầm mơ lưng tớ lô vay bạc khlop ruột chênh chặt chai ở hà linh là hôn mà đo bê lâu tới lúc có co sang vọt nhộm co sang vọt mũi đại mua thả vọt tam bụt lẹ nâng dương co sang bụt bỏ sạch khả mai dương đây co sang vọt bô chi chung phua bà sông tại bởi đi chi ông nâng nhộm co sang vọt nâng mân thoai chung phua bà sông tới bô chi chung phua tập bà côn mà chắc mà ông nâng tê cứ bởi đi chi cứ bà sông mà ông đại đo ti bạc xa đại chỉnh châm lúc đại chui lẹ bởi đi chi nơi khăn ông vọt à ràm nâng chân lô co sang vọt nâng bô chia côn đời xa lô đăng côn chân búa và xong mà ong nâng đó là bê cài cài mà tới vọt nâng có khai tới chỉ vọt rồi bỏ xong tới nâng nhóm à lời nâng kì miền bỏ xong miền ấy rùa nâng không vọt tam bỏ lẹ nâng đài ngày nào mua nhiệt nhôm bàn tới tới đó vọt nâng đài hay bồ nhiệt nhôm bàn tới bàn tới đó vọt nâng này bồ chân bằng nâng cho nhóm ná xôm ạ nà mô tà ni nâng à thma bà chia ở nhiệt nhôm chìa thà mà chẳng bật chạy ở nhiệt nhôm chỉ đẹp thả bán chìa bật xong nơi sở rây lăng ca nóng miên sất cắt đây miên sất châu ruộm khá nông để vô bái nóng kìa vô cùm ru tam nông nhôm kìa đăng côn tăng bì xa mây bởi rìa chìa nam bởi dạ tay xa nông mà lại chẳng tới bật xong nâng ái miên ẩm nạch nơi khá nông rốt thả bị bà chẳng nhôm kìa vô cùm ru tam nông là hốt bật tê chết kìa rì chìm ra nông mà bì nóng kìa đăng côn bật xong tăng bì nông đai nhôm mờ đăng côn bà sang tăng bên ông mau bà sang miền sét sầm rạch lơ chua rót tháp bị ba chẳng tới lơ môn đường chân bắp chân ấy chẳng tới tới chọn cắt bà sang lục che đăng tràn lục riêng bàn tràn chẳng tới bà sang nâng chỉ ti bậc xa mũi đại nữ bà tê sợi lăng cà nâng chẳng nhôm tăng chật trệ o trệ thà anh mô tận nia bà dương mình toàn bàn thơ ở đôi bà tê kế bà dương riêng do chấm nói na đại là o dương riêng bị kế nhôm hay dương riêng bị kế hay dương sang bảo vọt khuôn ai nâng dương prăng chùm rè đọc hạt chất khuôn ai nâng prăng thơ dàng ná mình bán đôi kế có không prăng thơ tơ thần xóm tơ bôn cổ xó nâng miên ấy tế nhóm bảo giáo khuôn dương nâng dương thơ sạch đây là ó bảo giáo nhiệt nhôm nâng tì prăng là bảo nhiệt nhôm nâng cứ bôn nâng bảo bốt cổ xóm đánh mình mến dương thơ là ó tớ bảo giáo nhạc đá tê vậy nà tầm bốn bảo giáo khuôn ai về để dương ban phải giao khuôn ái nhận là tế các ban phải giao để dương ban thưa sạch đây là o nâng đai xôm ạ nam mô tà ni bà thọ tê sanh đai sầm đai tẹt tông tận năng ca bẩm bình bôn nơi bà tê sợi lăng ca nâng sập khăm ai dương nâng miên bản an bản này còn là mồm xăm cua đập pê bờ lia nâng bẩn chập nơi bà thọ tê sanh tai bản này ái e vang